ចង់ប្រាប់មួយមួយជាទីស្រឡាញ់ទាំងអស់គ្នាថាថ្ងៃហ្នឹងមកជូម៉ាក់ពូម៉ែម៉ាយមកលៀនមុខ10000រសជាតិអស់ហើយណាប្អូនប្អូនពីរនាក់នេះបិទគូតចង់ក្រោយគេហើយមកជួយទិញយកម៉ៅយើងទាំងអស់នេះអរគុណមែនតើសម្រាប់ការគាំទ្រមកជូពូម៉ែម៉ាយ168ហើយមានអីផ្ដាំញ៉ាទៅ fan ពូម៉ែម៉ាយជិត1លាននាក់ឯងបងអូន ចង់និយាយថាបើចង់បើចង់បានម្ជូរញ៉ាំទៅឆ្ងាញ់បាក់អាចមកទិញខាងម៉ែម៉ែបាន បាទហើយចំអូនម្នាក់ទៀត ចង់ប្រាប់ថាឆ្ងាញ់អែមហ្មងណា អែហ្មងអែចង់និយាយថាឆ្ងាញ់អែហ្មងទឹកច្រឡុញតែសំខាន់តបានញ៉ាំហើយថាឆ្ងាញ់អូយនិយាយលេងបងប្អូនគាត់ហូបម្សាហើយហើយគោដៅគោដៅមកទិញកាពីហៀទេដោយសារបងប្អូនថាហូបកាពីហៀឆ្ងាញ់តែដោយសារពូម៉ែម៉ែហូបទិញអត់បានអញ្ចឹងមានម្ជូរបងប្អូនក៏ជួយគាំទ្រម្ជូរថែមទៀតដែរហើយបីដែរសំខាន់បងប្អូនមកពូគាត់នៅការ៉េមកពីការ៉េទិញកៅអៅនៅហាងពូម៉ែម៉ែអញ្ចឹងបងប្អូនស្រីមកតពូទៀតអរគុណច្រើនកំមុំ bye bye ម្នាក់មួយ bye.